សួស្តីបងប្អូនអរគ្នាថ្ងៃនេះខ្ញុំនឹងសម្រាយរឿងបន្តរបស់រឿង The Boy Update ឬក៏ការខ្ចីថាមពលពីមនុស្សស្លាប់ហ្នឹងបន្តទៀតអញ្ចឹងបងប្អូនមិនបើមិនទាន់ Subscribe ជួយ Subscribe ម្នាក់មួយមកអរគុណច្រើនអញ្ចឹងតោះទស្សនារឿងទាំងអស់គ្នារឿងហ្នឹងបានកាត់មកដល់ផ្ទះរបស់ខ្ចុងហូពេលនោះខ្ចុងហូបាននឹកឃើញដល់ពេលដែលគាត់បានជួបនឹងចាយយមទូតពេលនោះចាយយមទូតបានសួរគាត់ថាហេតុអីបានជាខ្សែករបស់គាត់ហ្នឹងខូចគាត់ក៏បានគាត់អត់មានអារម្មណ៍ចង់និយាយថាគាត់អត់ដឹងថានិយាយថាមិនអញ្ចឹងណាប៉ុន្តែពេលនោះយមទូតហ្នឹងក៏គាត់បាននិយាយបន្តទៀតថាមិនបាច់ភ័យទេខ្សែកហ្នឹងខ្ញុំអាចជួសជុលបានហើយពេលនោះធ្វើឲ្យខ្ចង់ហូមានអារម្មណ៍ថាធូរស្រាលមែនទែនព្រោះដោយសារតែគាត់បារម្ភព្រោះថាមានតែខ្សែកហ្នឹងហើយដើម្បីជួយគាត់ឲ្យរកម្ដាយគាត់ឃើញអញ្ចឹងណាឥឡូវនេះឮថាយមទូតហ្នឹងអាចជួសជុលបានគាត់ក៏មានអារម្មណ៍ថារៀងធូរចិត្តអីចឹងណាហើយបន្ទាប់មកយមទូតនោះក៏បានហុចសបុតឲ្យគាត់ដោយនិយាយថានេះជាអ្វីដែលខ្ញុំបានសន្យាជាមួយឯងគឺសម្បត្តិ100ស្លឹកអញ្ចឹងសូមយកទៅកាត់មកពេលបច្ចុប្បន្នវិញខ្ចង់ហូបានយកខ្សែកពាក់ហើយក៏គិតអំពីរឿងទាំងអស់ហ្នឹងហើយក៏នឹកឃើញថាថ្ងៃហ្នឹងគាត់បានមានណាត់ជាមួយក្មេងស្រីម្នាក់ដែលគាត់សង្ស័យថាអាចមើលឃើញវិញ្ញាណអញ្ចឹងណាហើយពេលនេះគាត់និយាយថាខ្ញុំប្រហែលជាត្រូវទៅទៀតហើយព្រោះដោយសារតែម៉ោងចិត្តដល់ម៉ោងហើយហ្នឹងណាដល់ពេលដែលគាត់ចេញពីផ្ទះគាត់ក៏បានធ្វើការរត់យ៉ាងលឿនដោយសារតែគាត់ខ្លាចយឺតអញ្ចឹងណាតែចៃដន្យអីក៏បានប៉ះជាមួយក្មេងស្រីម្នាក់ដែលកំពុងញ៉ាំការ៉េមធ្វើឲ្យការ៉េមរបស់ក្មេងស្រីនឹងជ្រុះអស់លីងតបមកគាត់និយាយថាគាត់សុំទោសហើយបន្ទាប់មកគាត់ក៏មើលលេខឆ្វេងស្ដាំអីចឹងណាហើយគាត់ក៏គិតថាគាត់មិនអាចទៅទិញការ៉េមនឹងឲ្យក្មេងស្រីបានទេព្រោះដោយសារតែគាត់ប្រញាប់មែនទែនអញ្ចឹងគាត់ក៏ហុចលុយទៅឲ្យក្មេងស្រីនោះចំនួនកាក់2គឺកាក់មួយស្មើ500តែមិនដឹងថាការ៉េហ្នឹងគេចាយលុយអីទេណាប្រហែលជាលុយវ៉ុនទេដឹង500វ៉ុនអីចឹងទៅហើយ2កាក់ហ្នឹងវាស្មើ1000វ៉ុនពេលហ្នឹងក្មេងស្រីនោះក៏បាននិយាយថាឈប់សិនអាប៉ែនេះធ្វើកពុបការ៉េមឯងហើយរត់បាត់ហើយមិនដឹងថាអាប៉ែហ្នឹងគិតអីវានេះបន្ទាប់មកគាត់ក្មេងស្រីនោះក៏យកដៃមកខ្ទប់មាត់គាត់ដោយសារគាត់ភ័យខ្លាចមានអ្នកដតីគេលឺអីចឹងណាដោយសារតែគាត់និយាយថានៅខាងក្រៅខ្ញុំត្រូវតែប្រយ័ត្នប្រយែងខ្ញុំមិនគួរនិយាយលឺចឹងទេណានៅពេលខ្ញុំហៅបានមកជួបជាមួយក្មេងស្រីនោះហើយនិយាយរឿងទាំងអស់ទៅកាន់ក្មេងស្រីនោះហើយក្មេងស្រីនោះក៏និយាយបញ្ជាក់ថាអញ្ចឹងលោកមកជួបខ្ញុំហ្នឹងគឺដោយសារតែលោកចង់ឲ្យខ្ញុំស្វែងរកម្ដាយរបស់លោកអីចឹងណាដែលលោកគិតថាខ្ញុំជាមនុស្សដែលអាចមើលឃើញវិញ្ញាណត្រូវអត់ហើយខ្ញុំហៅក៏និយាយថាត្រូវហើយបន្ទាប់មកក្មេងស្រីនោះដូចធ្វើមុខរៀងឆ្ងល់បន្តិចបន្ទាប់មកគាត់ក៏បដូរទឹកមុខមកជាញញឹមហើយនិយាយថាអូត្រូវហើយតាមពិតខ្ញុំអាចមើលឃើញវិញ្ញាណបានតាអញ្ចឹងខ្ញុំនឹងខ្ញុំនឹងខំប្រឹងអស់ពីសមត្ថភាពដើម្បីជួយលោកស្វែងរកម្ដាយរបស់លោកធ្វើឲ្យខ្ញុំហូគាត់មានអារម្មណ៍ថាសប្បាយចិត្តមែនទែនគាត់និយាយថាពិតមែនអត់បន្ទាប់មកក្មេងស្រីហ្នឹងក៏យកដៃមកទប់មាត់ហើយសើចហើយនិយាយថាបរិសម្នាក់នេះពិតជាគួរឲ្យស្រឡាញ់ណាស់តាបន្ទាប់មកគាត់ក៏បានប្រាប់ខ្ញុំហូថាឲ្យមកមើលដៃរបស់គាត់នេះមើលនេះគឺជាចិញ្ចៀនពិសេសដែលគាត់មាន power ដើម្បីជួយគាត់ឲ្យមើលឃើញវិញ្ញាណអញ្ចឹងណាហើយបន្ទាប់មកគាត់បានមើលតាមជៀនរបស់គាត់អញ្ចឹងទៅជៀនរបស់ក្មេងស្រីនឹងហើយស្រីនឹងក៏បញ្ជាក់ថាធម៌ពលរបស់គាត់ហ្នឹងគឺបន្តមកពីចាស់មកតមកពីដូនតាអញ្ចឹងណាគឺមានខ្សែរហិតដើម្បីអាចមើលឃើញវិញ្ញាណបានអញ្ចឹងណាអញ្ចឹងចង់ហោះក៏មានអារម្មណ៍ដូចជាឆ្ងល់បន្តិចប៉ុន្តែស្រាប់តែពេលនោះក្មេងស្រីនោះក៏យកអាសាព្រាដួសការ៉េមហ្នឹងយកមកដាក់ក្បាលខ្ចង់ហោះលឺតែភុះធ្វើឲ្យនៅទីនោះគឺមានការភ្ញាក់ផ្អើលអញ្ចឹងណាទាំងខ្ចង់ហោះក៏យើងភ្ញាក់ផ្អើលជាពិសេសក្មេងស្រីម្នាក់ដែលខ្ចង់ហោះបុកមុនហ្នឹងក៏ដើរកាត់ហ្នឹងឃើញដែរធ្វើឲ្យនេះក៏រៀងឆ្ងល់ដែរថាចំអាប៉ែនេះតើនេះអាប៉ែដែលធ្វើជ្រុះការ៉េមខ្ញុំតើហើយឥឡូវមិនគិតត្រូវគេវាយអញ្ចឹងតមកខ្ញុំហូក៏និយាយថាអូយឈឺហើយមិនចានាងធ្វើអញ្ចឹងតមកក្មេងស្រីនេះក៏និយាយថាខ្ញុំអត់មានជំរឿទេព្រោះដោយសារតែខ្ញុំបានមើលឃើញវិញ្ញាណអាក្រក់នៅលើខ្លួនរបស់លោកហ្នឹងហើយវាកំពុងស្ថិតនៅលើខ្លួនលោកអញ្ចឹងបានជាខ្ញុំព្យាយាមបដិញវាចេញហ្នឹងណាអញ្ចឹងលោកប្រហែលជាត្រូវឈឺចាប់រយៈពេលប្រហែលថ្ងៃហើយដោយសារតែវិញ្ញាណអាក្រក់ហ្នឹងខ្ញុំត្រូវបានបដិញវាចេញអញ្ចឹងណាបន្ទាប់មកក្មេងស្រីម្នាក់ដែលដើរកាត់នឹងដែលជាក្មេងស្រីដែលខ្ញុំហ៊ូបានធ្វើជ្រុះក្រែមរបស់គាត់ហ្នឹងក៏បានងាកសម្លឹងមើលរកមើលអញ្ចឹងអ្វីមួយយ៉ាងអញ្ចឹងប៉ុន្តែក្មេងស្រីនោះក៏ពោលថាអញ្ចឹងតើវិញ្ញាណណាទៅមិនខ្ញុំមើលអីអត់ឃើញអញ្ចឹង
Ồ, đợt bên lúc trong hô của bạn vậy ta ô chẳng nè vayខ្ញុំដោយសារអ្នកចង់ជួយខ្ញុំដែរអញ្ចឹងខ្ញុំអរគុណច្រើនហើយតើមកក្មេងស្រីហ្នឹងក៏និយាយថាវាមិនមែនជារឿងអីធំដុំទេអញ្ចឹងបាច់អរគុណក៏បានដែរហើយក្មេងស្រីហ្នឹងក៏និយាយបន្តទៀតថាថ្ងៃនេះតាមពិតខ្ញុំត្រូវទៅរៀនប៉ុន្តែខ្ញុំអត់បានទៅរៀនដោយសារតែខ្ញុំចាប់ទុកលោកគឺជាភ្ញៀវពិសេសរបស់ខ្ញុំអញ្ចឹងណាខ្ញុំមកជួបលោកអញ្ចឹងខ្ញុំនឹងព្យាយាមអស់ពីសមត្ថភាពដើម្បីជួយលោកព្រោះ តើមកខ្ញុំហៅក៏និយាយថាអញ្ចឹងអរគុណច្រើនហើយដែលសម្រាប់នាងដែលនាងបានចាប់ទុកខ្ញុំជាមនុស្សសំខាន់នេះអញ្ចឹងណាអញ្ចឹងសូមមេត្តាជួយខ្ញុំឲ្យស្វែងរកម្ដាយខ្ញុំឃើញផងបន្ទាប់មកក្មេងស្រីនេះក៏និយាយថាតើឥឡូវខ្ញុំចង់អ្នកជួយទិញក្រែមឲ្យខ្ញុំផងគឺរសជាតិសូកូឡានិងរសជាតិស្វាយខ្ញុំចង់បានទាំងពីរមុខនឹងអញ្ចឹងណាហើយខ្ញុំហៅក៏និយាយថាអញ្ចឹងអត់អីទេចាំតិចខ្ញុំទៅទិញឲ្យអញ្ចឹងណាដល់ពេលគាត់ទិញហើយបងលុយហើយគេអរគុណអញ្ចឹងណាគាត់ក៏បានគិតថាអូក្រែមតែ2កែវសោះតម្លៃដល់ទៅ$20ពិតជាថ្លៃមែនតែយ៉ាងណាក៏មិនអីដែរខ្ញុំត្រូវការពឹងនាងឲ្យជួយខ្ញុំដូចចេះគួរតែចំណាយតិចតួចអញ្ចឹងណាហើយគាត់ក៏គិតទៀតថាយមទូបានប្រាប់ថាឲ្យខ្ញុំចាប់ឲ្យខ្ញុំប៉ះទៅលើមនុស្សដែលអាចមើលឃើញវិញ្ញាណនោះនឹងខ្ញុំក៏អាចមើលឃើញវិញ្ញាណតែខ្ញុំគួរតែប៉ះពាល់នាងអត់ហេកើតទេបើខ្ញុំប៉ះពាល់នាងប្រហែលគិតថាខ្ញុំជាមនុស្សរោគចិត្តអីចឹងណាមនុស្សល្មោផ្កាមអីចឹងអញ្ចឹងខ្ញុំគួរទៅតាមសម្រួលប្រយ័ត្នប្រយែងទៅចាំមានឱកាសស្រាប់តែពេលចង់ហៅបានមកដល់តុវិញក៏អត់ឃើញនាងនៅលើតុគាត់ឆ្ងល់មែនទេថាតើនេះទៅណាទៅពេលនោះគាត់ងាកទៅឃើញមានបរិសម្នាក់កំពុងដេញចាប់នាងអញ្ចឹងធ្វើឲ្យគាត់គិតថាអូនាងប្រកាសជាមានគ្រោះថ្នាក់ហើយអញ្ចឹងខ្ញុំត្រូវទៅជួយនាងពេលនោះខ្ញុំហៅក៏បានរត់ទៅយ៉ាងលឿនដើម្បីទៅជួយនាងអញ្ចឹងណាតែដោយសារតែការរត់របស់គាត់អត់បានមើលគាត់ក៏បានទៅបុកក្មេងស្រីដដែលហ្នឹងធ្វើឲ្យជ្រុះមហូបឆ្មារបស់នាងដែលបានខំទិញមកអញ្ចឹងណាហើយក៏និយាយថាសុំទោសខ្ញុំប្រញាប់មែនទែនសុំចាំជួបគ្នាពេលក្រោយពេលនោះម្នាក់ស្រីនោះក៏និយាយថាអាចរៃនឹងទៀតហើយដែលធ្វើឲ្យខ្ញុំធ្វើឲ្យខ្ញុំខូចខាតរបស់ជាញឹកញាប់ខ្ញុំឲ្យខ្ញុំជួបលោកម្ដងទៀតណាខ្ញុំនឹងវាយលោកឲ្យណានៃហ្មងពេលនោះខ្ញុំហៅក៏បានមកដល់វងមនុស្សហើយក៏រកព្យាយាមបជ្រៀតស្វែងរកម្នាក់ស្រីដែលគាត់បានណាត់ហ្នឹងណាតែហើយនៅពេលនោះគាត់ក៏បានរត់ឡើងលឿនស្វែងរកកាត់មនុស្សជាច្រើនអញ្ចឹងណាដល់ពេលនោះគាត់ឲ្យគាត់នឹងវាពិបាកបន្តិចគាត់គិតថាតើមានវិស័យបាយអីដើម្បីស្វែងរកម្នាក់ស្រីនឹងលឿនធ្វើឲ្យគាត់បាននឹកឃើញអ្វីមួយយ៉ាងពេលនោះគាត់ក៏បានដកសបុតឋានរៈដែលគាត់មានអញ្ចឹងណាដកមកដើម្បីយកមកប្រើធម្មពលរបស់មនុស្សស្លាប់ដើម្បីស្វែងរកនារីម្នាក់នោះឲ្យកាន់តែលឿនហើយធ្វើឲ្យគាត់ពេលដែលគាត់ប្រើសបុតនោះហើយធ្វើឲ្យគាត់មានអាចលោតរំលងពីអាគារមួយទៅអាគារមួយបានយ៉ាងស្រួលហើយទៅពេលនោះដល់យើងដឹងថាវិញ្ញាណដែលគាត់បានប្រើប្រាស់ក្នុងការប្រើប្រាស់សបុតនោះគឺវិញ្ញាណរបស់អ្នកជើងឯកកីឡាករលោតចម្ងាយម្នាក់ឈ្មោះថាSilvio មិនដឹងឈ្មោះនឹងអានត្រូវអត់ទេណា Silvio Carter កើតនៅក្នុងឆ្នាំ1900ហើយក៏ស្លាប់ទៅវិញក្នុងឆ្នាំ1992អញ្ចឹងណាអញ្ចឹងបើសិនជាខ្ញុំអានខុសឬក៏ខុសកន្លែងណាសូមកុំប្រកាន់អីព្រោះអង់គ្លេសរបស់ខ្ញុំក៏វាកាកដែរអញ្ចឹងណាសូមបញ្ជាក់បន្តិចមិនមែនឆ្នាំ1992 1952គឺគាត់ស្លាប់ទៅវិញអញ្ចឹងណាហើយពេលដែលគាត់លោតមកដល់អាគារមួយគាត់ក៏បានធ្វើការស្វែងរកក្មេងស្រីម្នាក់នោះតាមចន្លោះអាគារផ្សេងអញ្ចឹងណាតពេលមួយគាត់ក៏បានងាកឃើញក្មេងស្រីនោះកំពុងតែរត់នៅក្រោមពេលនោះគាត់ក៏លោតចុះពីលើអាគារមកដើម្បីមកស្វែងរកមកជួបក្មេងស្រីហ្នឹងប៉ុន្តែចៃដន្យអីមានក្មេងស្រីដែលហ្នឹងដែលគាត់បានបុកប្រមាណដងហ្នឹងកំពុងតែសាងសង់ផ្ទះអំពីកតុងกระดาษមួយអញ្ចឹងណាផ្ទះឆ្មាអញ្ចឹងណាហើយគាត់ពេលដែលនាងបានសាងសង់ធ្វើវាហើយនាងក៏មានអារម្មណ៍ថារំភើបសប្បាយមែនទែនហើយយកដៃជុតថ្ងាសមើលទៅដូចហត់ណាស់អញ្ចឹងលោកហើយដល់ពេលដែលគាត់ឃើញផ្ទះហ្នឹងក៏ធ្វើមកឡើងខ្ជូតផងសត្វតែចៃដន្យអីចុងហូក៏លោតមកពីលើមកក៏ជន់លើអាផ្ទះឆ្មាហ្នឹងខ្ទេចកាពីអញ្ចឹងណាហើយមិនត្រឹមតែខ្ទេចទេចុងហូបានងាកទៅឃើញហើយក៏និយាយទៀតថាចំពីណាគេយកសម្រាប់មកដាក់ទៅនឹងអញ្ចឹងនៅពេលហ្នឹងគាត់ធ្វើឲ្យក្មេងស្រីនោះកៀងហ្មងកៀងឲ្យខឹងមែនតើថាអាមួយនឹងទៀតអាប៉ែនឹងទៀតពេលហ្នឹងចុងហូក៏និយាយថាអូសុំទោសផងខ្ញុំគ្មានចេតនាទេនៅពេលនោះគាត់ក៏បានថានិយាយទៀតថាចាំខ្ញុំជួសជុលវាឲ្យវិញហើយខ្ញុំធ្វើវាដូចដើមវិញអញ្ចឹងកុំខឹងអីនៅពេលនោះចុងហូក៏ព្យាយាមជួសជុលហើយម្នាក់ស្រីហ្នឹងក៏មើលទៅដូចជាមិនទុកចិត្តដែរអញ្ចឹងណាហើយបន្ទាប់មកក៏ចាប់ដើមធ្វើមុខដូចជា
ប្លែកដោយសារតែការជួសជុលរបស់ខ្យងហូហ្នឹងក៏ជួសជុលឡើងចេញមកគឺយ៉ាប់មើលមែនតើបងប្អូនយ៉ាប់មើលមែនតើផ្ទះហ្នឹងឡើងក៏ប៉ិតកាពីវខ្ទេចទីអស់ហើយក៏និយាយទៅកាន់ក្មេងស្រីណាថាខ្ញុំធ្វើឲ្យបានដូចដើមហីអញ្ចឹងកុំខឹងខ្ញុំអីហើយម្នាក់ស្រីនោះក៏និយាយទៅថាដូចដើមខ្ញុំថាដូចសម្រាមច្រើនជាងហើយខ្យងហូក៏ចាប់ដើមនិយាយថាសម្រាមមិនគឺដូចដើមតាខ្ញុំធ្វើវាដូចដើមហីតាតបមកអ្នកស្រីនោះនៅបន្តនិយាយថាសម្រាមហើយខ្យងហូក៏បន្តនិយាយទៅកាន់ទៀតអ្នកនឹងពិតជាបំផ្លាញទឹកចិត្តខ្ញុំណាខ្ញុំខំជួសជុលវាធ្វើឡើងវិញហើយអ្នកនៅតែនិយាយថាវាជាសម្រាមតាមពិតពីមុនក៏វាជាសម្រាមដែរហើយឥឡូវខ្ញុំគ្រាន់តែធ្វើឲ្យដូចដើមនៅថាខ្ញុំធ្វើឲ្យទៅជាសម្រាមទៀតបន្ទាប់មកខ្យងហូក៏និយាយទៅថាតាមពិតទៅខ្ញុំពិតជារវល់ខ្ញុំមានការបន្ទាន់មែនតើអញ្ចឹងខ្ញុំអត់អាចចំណាយពេលជួយអ្នកទៀតទេអញ្ចឹងខ្ញុំអាចសងសំណងទៅលើกระดาษកាតុងដែលអ្នកបានធ្វើនឹងបានអត់ខ្ញុំឲ្យសំណងទៅអ្នកហើយម្នាក់ស្រីនិយាយថាខ្ញុំមិនចង់បានទេអញ្ចឹងមកពីអ្នកបានធ្វើបំផ្លាញរបស់ខ្ញុំដែលខ្ញុំខំចំណាយពេលធ្វើអញ្ចឹងហើយនិយាយថារបស់ខ្ញុំជាសម្រាមទៀតពេលនោះខ្យងហូក៏ចាប់ផ្ដើមញញឹមសោចហើយក៏និយាយទៅកាន់នាងថាសុំទោសខ្ញុំពិតជាអត់ដឹងខ្ញុំបានព្យាយាមស្វែងរកមនុស្សម្នាក់ហើយក៏អត់បានចាប់អារម្មណ៍អញ្ចឹងណាបានធ្វើឲ្យរបស់អ្នកខូចអីចឹងឲ្យខ្ញុំសុំទោសផងហើយម្នាក់ស្រីនោះក៏ចាប់ដើមនិយាយថាអ្នកឯងព្យាយាមបានបំផ្លាញរបស់ខ្ញុំហើយធ្វើមុខអញ្ចឹងញញឹមសោចកំពុងតែចំអកឲ្យខ្ញុំមែនហើយក៏ខ្យងហូក៏បាននិយាយតទៀតថាមិនបាត់ទេខ្ញុំអត់មានម្ដងបែបហ្នឹងទេបន្ទាប់មកម្នាក់ស្រីហ្នឹងក៏ចាប់ផ្ដើមឆ្លោះគ្នាជាមួយនឹងខ្យងហូទៅមកអញ្ចឹងណាហើយបន្ទាប់មកគាត់ម្នាក់ស្រីហ្នឹងក៏និយាយថាអ្នកឯងពិតជាគួរឲ្យធុញពិតជាគួរឲ្យរំខានមែនតើខ្យងហូក៏និយាយថាអ្នកឯងក៏ដូចគ្នាដែរហើយនិយាយឆ្លោះគ្នាមិនឈប់ខ្យងហូក៏ចាប់ផ្ដើមនិយាយពាក្យមួយម៉ាត់ថាអ្នកឯងមើលទៅដូចជាមនុស្សឈួនអញ្ចឹងនិយាយអត់ស្ដាប់គ្នាសោះបន្ទាប់មកម្នាក់ស្រីហ្នឹងដូចខឹងមែនតើខឹងពេលដែលគាត់ឮពាក្យថាមនុស្សឈួនហ្នឹងគាត់ខឹងបន្ទាប់មកគាត់ក៏ដេញខ្យងហូចេញដែលនិយាយថាតើបាត់ពីមុខមាត់ខ្ញុំចង់ជួបអ្នកឯងទៀតទេពេលនោះខ្យងហូក៏និយាយថាអូខេខ្ញុំចេញទៅក៏បានដល់ពេលដែលខ្យងហូដើរចេញទៅគាត់ក៏ចាប់ផ្ដើមគិតអំពីអ្វីដែលគាត់និយាយហ្នឹងគាត់និយាយថាតើខ្ញុំមិនល្អសោះដែលខ្ញុំនិយាយពាក្យថានាងជាមនុស្សឈួតទៅកាន់ក្មេងស្រីអញ្ចឹងដល់ពេលគិតឡើងគាត់ថាប្រហែលជាមកពីខ្ញុំស្មុគស្មាញមួម៉ៅពេកអញ្ចឹងណាបាននិយាយពាក្យទាំងអស់ហ្នឹងទៅកាន់នាងបន្ទាប់មកគាត់ថានឹកឃើញរឿងអ្វីមួយយ៉ាងគាត់ថាឈប់សិនខ្ញុំកំពុងស្វែងរកមនុស្សស្រីម្នាក់ដែលមើលឃើញវិញ្ញាណឥឡូវខ្ញុំភ្លេចបាត់ហើយឥឡូវខ្ញុំព្យាយាមទៅរកនាងសិនពេលដែលគាត់រៀបដើរចេញទៅស្រាប់តែមានដៃបុរសម្នាក់ចាប់ស្មាគាត់ហើយនិយាយថាឈប់សិនបើសិនជាឯងមិនចង់ស្លាប់ហើយម្នាក់ស្រីខ្យងហូក៏និយាយតទៀតថានិយាយទៅកាន់ម្នាក់ប្រុសនឹងវិញថាបាទបងឲ្យខ្ញុំមានកាយដែរនៅពេលនោះបរិមម្នាក់នោះក៏បានលើករូបរបស់ក្មេងស្រីដែលគាត់បានណាត់ជួបមុនហ្នឹងនិយាយមកកាន់គាត់ថាតើឯងស្គាល់អ្នកបោកប្រាស់ម្នាក់នេះអត់ហើយឯងមានតំណែងអីជាមួយនាងពេលនោះខ្យងហូក៏និយាយថា scammer អ្នកបោកប្រាស់តើអ្វីដែលអ្នកនិយាយហ្នឹងគឺជានាងមែនគាត់មកគាត់និយាយថាហ្នឹងហើយនាងបានកុហកខ្ញុំយកលុយខ្ញុំហើយដោយនិយាយថានាងអាចមើលឃើញវិញ្ញាណបានអីចឹងណាជួយខ្ញុំដេញវិញ្ញាណឬក៏ជួយខ្ញុំដេញវិញ្ញាណដល់ពេលអញ្ចឹងទៅនាងបានបោកប្រាស់លុយខ្ញុំហើយពេលនោះខ្យងហូបានមានការភាំងមែនទែនថាហេតុអីបានជាខ្ញុំតើនាងគឺជាជនបោកប្រាស់មែនអត់ខ្ញុំមិនយល់ទេនេះតើនាងបោកប្រាស់ថាគាត់នាងមើលឃើញវិញ្ញាណបន្ទាប់មកបរិសម្នាក់នោះក៏បានបន្តនិយាយទៅថាត្រូវហើយនាងបោកប្រាស់ថានាងបានឃើញវិញ្ញាណអីចឹងណាព្យាយាមដេញវិញ្ញាណអីចឹងទៅហើយខ្ញុំបញ្ជាក់ប្រាប់លោកប្រាប់ឯងខ្ញុំតាមពិតមិនមែនជាមនុស្សម្នាក់ដែលត្រូវតែម្នាក់ដែលត្រូវនាងបោកទេមនុស្សជាច្រើនទៀតដែលបានចាញ់បោកនាងអញ្ចឹងណាអញ្ចឹងសូមឲ្យបើគ្មានតំណែងជាមួយនាងប្រយ័ត្នប្រយែងខ្លួនផងកុំមានតំណែងជាមួយនាងព្រោះនាងជាជនបោកប្រាស់ទេអញ្ចឹងធ្វើឲ្យខ្យងហូគាត់ពិបាកចិត្តសែតមែនតើពេលដែលគាត់ដើរចេញមកកន្លែងមួយអញ្ចឹងគាត់ក៏បានគិតអំពីសម្ដីរបស់ពូម្នាក់ដែលគាត់ប្រាប់គាត់មុនហ្នឹងគាត់ថាហេតុអីបានជាគាត់ត្រូវចំណាយពេលអត់ប្រយោជន៍ជាមួយមនុស្សដែលបោកប្រាស់បែបហ្នឹងឥឡូវនេះពេលវេលាខ្ញុំគឺខ្លីមែនតើគឺមានតែមួយឆ្នាំទេឥឡូវខ្ញុំបានចំណាយពេលមួយថ្ងៃជាមួយនឹងមនុស្សបោកប្រាស់ពិតជាចង្រៃណាស់ហើយពេលនោះខ្យងហូចាប់ដើមអង្គុយទាំងអស់សង្ឃឹមដោយគាត់គិតថាមិនគួរណាគាត់ចំណាយពេលអត់ប្រយោជន៍ចឹងណាពេលនោះស្រាប់តែមានគាត់ឮសំឡេងក្មេងស្រីម្នាក់កំពុងដើរកាត់គាត់ហ្នឹងនិយាយ
ម្នាក់ឯងហើយនិយាយថាអ្នកទាំងអស់គ្នាតែអ្នកទាំងអស់គ្នាមានអារម្មណ៍មិនដែរពេលនោះគាត់ចាប់ដើមងាកមុខទៅមើលក្មេងស្រីម្នាក់នោះតែឃើញតែក្មេងស្រីនោះម្នាក់ឯងនៅកំពុងដើរនិយាយម្នាក់ឯងអញ្ចឹងណាតែគាត់និយាយថាក្មេងស្រីនេះពិតជាឈួតមែនពេលនោះឮបន្ទាប់មកគាត់ក៏បានឮក្មេងស្រីនោះនិយាយទៀតថាឯងដឹងអីថ្ងៃនេះយើងពិតជាសោយមែនទែនបានជួបមនុស្សចង្រៃម្នាក់បើសិនជាយើងជួបគេម្ដងទៀតយើងនឹងវាយគេឲ្យបែកមុខហ្មងខ្ញុំនឹងយើងនឹងដាល់គេឲ្យបែកមុខហ្មងពេលនោះចង់ហូរចាប់តាមឆ្ងល់ថាហេតុអីគាត់នារីម្នាក់នេះមើលគឺនិយាយម្នាក់ឯងអញ្ចឹងណាពេលនោះគាត់គិតថាជប់សិនតើនាងមិនមែននិយាយម្នាក់ឯងទេគាត់ក៏បានក្រោកឡើងហើយរត់ទៅចាប់ដៃក្មេងស្រីម្នាក់នោះពេលនោះធ្វើឲ្យគាត់ភ្ញាក់ផ្អើលហើយបើកភ្នែកធំមែនទែនព្រោះអ្វីដែលគាត់ឃើញមិនមែនត្រឹមតែក្មេងស្រីម្នាក់ហ្នឹងទេគាត់បានមើលឃើញវិញ្ញាណដែលនៅជុំវិញហ្នឹងកំពុងតែហោះហើរដើរពេញតែទាំងអញ្ចឹងណាធ្វើឲ្យគាត់ដឹងច្បាស់ណាស់ថាគាត់ពិតជារកនាងឃើញហើយអញ្ចឹងរឿងយើងថ្ងៃនេះគឺមានតែប៉ុណ្្នឹងសូមអរគុណបងប្អូនគ្នាដែលបានតាមដានទេសនាអញ្ចឹងរឿងយើងនឹងចេញនៅវគ្គបន្តទៀតនៅពេលឆាប់នេះសូមអរគុណហើយបើសិនជាបងប្អូនណាមិនទាន់ Subscribe ជួយ Subscribe ហើយ Comment ចុច Like ម្នាក់មួយមកដើម្បីឲ្យមានកម្លាំងចិត្តដល់ខ្ញុំដើម្បីធ្វើវីដេអូតទៀតសម្រាប់អ្នកទាំងអស់គ្នា